ចំណេះដឹងដំបូងដៃក្នុងជីវិតរបស់ខ្ញុំគឺខ្ញុំដឹងថាពិភពលោកនឹងដេកចូលកម្មុនបានសញ្ញាបត្របញ្ញាបត្រច្បាប់នោះខ្ញុំថាខ្ញុំកំពុងដេកដែរក្នុងអូកាលពីមុនហែងចេះរស់ស៊ីបានលុយមកកណោហើយនោះអានោះកំពុងអំវិញដូចគេដែរសវឹងដូចគេដែរចាប់ពីថ្ងៃខ្ញុំឃើញមនុស្សសវឹងគ្រប់តែគ្នាមកខ្ញុំដឹងមុនគេហ្មងថានេះគឺជាចំណេះដឹងទី1សម្រាប់ជីវិតរបស់ខ្ញុំគឺដឹងថាពិភពលោកនឹងកំពុងតដេកប៉ុន្តែបងអូនហើយមនុស្សច្រើនណាស់អត់ដឹងទេបងអូនអត់ដឹងខ្លួនថាអ្វីដែលខ្លួនកំពុងធ្វើវាអត់តម្លៃអាត្រង់ហ្នឹងតែគេហៅខ្ញុំទៅមើលរឿងសានតុកគេថាបងស្នារឿងសានតុកមានកតិមានល្បិចច្រើនណាស់មនុស្សច្រើនណាស់ដែលទៅមើលរឿងហ្នឹងរួចហើយហូតបានជាកតិយកមកទុកប្រើប្រាស់ក្នុងជីវិតរស់នៅប្រចាំថ្ងៃបងស្នាឯងមើលទៅមួយប្រាប់ពីរប្រាប់បីប្រាប់មើលគេទៅបងប្អូនហើយមើលហើយអាធម្មជាតិមនុស្សគិតខុសគេមកទៀតណាខ្ញុំថាអាឈួតណាឲ្យសម្លាយរឿងហ្នឹងណាអញមើលចុះមើលឡើងសត្វតំនឹងឡប់អស់មួយរឿងមានកន្លែងណាឲ្យអញយកជាកតិកើថាសត្វតរឿងដើម្បីផលប្រយោជន៍តខ្លួនមុខមាត់រួចហើយប្រឹងតស៊ូគុំគួនគេ20 30ឆ្នាំដើម្បីសម្រាប់បាត់ខុសបំណងតែជាគំនុំផលប្រយោជន៍តខ្លួនខ្ញុំថាងាប់ហើយតស៊ូប្រឹងប្រែងដើម្បីផលប្រយោជន៍តខ្លួនមានតម្លៃអីបងប្អូនដល់ពេលអាអ្នកមើលមានកលេសប៉ិនគ្នានិយាយពីឲ្យតម្លៃរឿងនោះអត់ធំអូយអូអញចង់ចង់ដែរគុំ30ឆ្នាំដើម្បីឈ្នះលុយមែនតើអូដាច់អាយុអស់គាត់មើលអារឿងនោះអូបានល្បិចច្រើនណាស់អូអាខាងនេះគេមើលអារឿងនោះបានល្បិចច្រើនណាស់ខ្ញុំថាអើយអញអញទាំងបាច់អាចជាគ្នាហ្មងនេះរឿងនេះបងប្អូនណាបើគុំ20 30ឆ្នាំណាដើម្បីសេចក្តីសុខរបស់មនុស្សរាប់លានរាប់សែនអ្នកបងប្អូនការលះបង់ក្នុងគំនុំគុំគួនដើម្បីរកយុត្តិធម៌ឲ្យមនុស្សចង់ឈ្នះអំពើអាក្រក់វាមានតម្លៃតបស្នងមួយសំរុំបងប្អូនពីព្រោះវាមានសេចក្តីសុខរបស់មនុស្សរាប់លានអ្នកចាំទទួលទង្វើរបស់យើងដែលយើងពិបាកវាមានតម្លៃវាមានតម្លៃមួយតែជាតម្លៃមនុស្សមានមនសិការគិតទៅឃើញបើគាត់ទៅតស៊ូដើម្បីខ្លួនឯងហ្នឹង30ឆ្នាំងាប់អានេះឈួតសុតស្គួតអមេណាប្រដៅអមេណាតម្រាបវាកើតស្គួតនេះស្គួតមែនតើពេញមែនតើងាប់ហើយបងប្អូនតើបីប្រយោជន៍តខ្លួនអញ្ចឹងបើអញវិញគាត់ទៅស្រ័យអាគំនុំហែងយកទៅផែនដីណាយកទៅអញរវល់អីអញគាត់ទៅបងប្អូនមានចិត្តអញ្ចឹងសុយបាទអស់រឿងប្រចាំបាទសុយមានរឿងអីថាប្រចាំទេពួកអីយើងអត់មានគុំគួនអីផងហែងខ្លួននៅ30ឆ្នាំក្នុងការលំបាកគឺចិត្តពិបាកវេទនាអញខ្លួននៅហែងយកទៅធម្មតាហែងខ្លួនគឺចាប់មួយម៉ោងអញខ្លួននៅសុបាយមួយម៉ោងអញខ្លួននៅគុំគួន30ឆ្នាំអញខ្លួននៅសុបាយ30ឆ្នាំទួទួមកដល់ផ្លូវហ្នឹងប៉ុន្តែបើប្រទេសមួយហ្នឹងវារងអំពើអយុត្តិធម៌ពីប្រទេសមួយទៀតដើម្បីរងយុត្តិធម៌ឲ្យប្រទេសហ្នឹងអោះវាសមណាបូជាជីវិតរបស់យើងមួយគំថាធំគំនុំបងប្អូនគេចងខ្ញុំណាយកទៅជ្រាកសាច់ខ្ញុំមកជ្រាកមកជ្រាក30ឆ្នាំជ្រាករងថ្ងៃដើម្បីបានសេចក្តីសុខមនុស្សរាប់លានអ្នកខ្ញុំថាការលះបង់មួយនេះមានតម្លៃគ្រប់គ្រាន់មានតម្លៃហ្មងប៉ុន្តែបងប្អូនធ្វើមិនកើតតែរឿងអីតែរឿងហ្នឹងអញហ្នឹងអញហ្នឹងអញកើតតែបើគេវិញចងគេជ្រាកអើអូខេដូចត្រូវប៉ុន្តែពេលអញមិនត្រូវទេវាជាប់អញហ្នឹងម្នាក់ម្នាក់និយាយពីតស៊ូរាល់ថ្ងៃដើម្បីតែរឿងអញហើយគេថាគេលយណាស់ហើយទៅសួរពីណាទៅសួរអំវិញដូចគ្នាឲ្យបន្ទុកវាអញ្ចឹងហើយបានខ្ញុំមើលរឿងសាមតុកហើយខ្ញុំថាអោលោកឲ្យលោកអំវិញពេញមួយរឿងនេះអំវិញអញ្ចឹងឲ្យអញយកកតេតាមអញទៅមិនរួចទេមានអ្នកខ្លះគេសរសើរលាវបៃគេថាហ្នឹងមានគុណធម៌ខ្ពស់ណាស់ខ្ញុំថាឲ្យឯងមើលមើលមើលឲ្យច្បាស់មើលមុខមើលមាត់មើលសកម្មភាពរបស់វាអូអាហ្នឹងមានគុណធម៌ខ្ពស់មនុស្សមានគុណធម៌ខ្ពស់អញទុកម្ដុំអញអញគឺទុកម្ដុំហ្មងចោលវាម្ដុំហ្មងគេហៅឲ្យយកនគរមួយឲ្យយកទៅយកទៅបើមិនយកទេពួកចោលវាយកហើយអេបើគេយកទឹកគេថាខ្ញុំនឹងគ្មានគុណធម៌ទៅអេមិនយកទេអត់យកបងប្អូនបើមនុស្សអត់អញបងប្អូនយកបាត់ឯងយកគេថាលៀងបាច់គេថាតាមទៅរឿងអញតាតែរឿងតែក្តីសុខរបស់មនុស្សណាតែចិត្តរត់ណាគេថាឲ្យរត់ទៅហេខ្ញុំទៅតែខ្ញុំទៅចោលប្រជាប្រដ្ឋគេថាខ្ញុំទៀតគេថាខ្ញុំនឹងគ្មានគុណធម៌ចោលប្រជាប្រដ្ឋ
ចាំថើយកបញ្ជាប្រត់ទៅថាយកបញ្ជាប្រត់ទៅរត់បានឆ្ងាយទេងាប់អស់ហើយគេតាមស្លាប់អត់ទេយកទៅក៏បានងាប់អាបញ្ជាប្រត់ថាងាប់អាមេតប់អស់មកកណោតែរឿងអីតែរឿងអាចជាមនុស្សមានគុណធម៌តែចាំមនុស្សមានគុណធម៌មនុស្សអាចទូចបងប្អូនគេចេះអញគេស្ដីឲ្យអញមានរឿងស្ដីឲ្យអញហេតុលក្ខណៈអញមានរឿងស្ដីហេតុប្រសងគេមកឲ្យប៉ះស្រីឯងឥឡូវស្រីលួងទឹកតែប្រសងទៅស្រង់ស្រីហ្នឹងហេតុប្រសងហ្នឹងចង់ទៅរស់អត់ដាច់បាត់ទៅចូលមានរឿងអីអញហ្នឹងហើយអាបាត់គេចេះអស់ប្រវត្តិចេះទៅឲ្យតបាត់ស្រីសុខគេមនុស្សចឹងយូរមានមួយបងប្អូនទូយូរមានមួយមកពីអីគិតត្រេះនេះពិចារណាព្រោះយើងជាលោកកាយចិត្តវាគ្មានពណ៌ត្រូវអីទេវាត្រឹមតែដាក់គិតពិចារណាហ្នឹងគិតយូរយូរទៅការលះបង់ដើម្បីប្រយោជន៍ដល់ខ្លួនហ្នឹងបងប្អូនអត់មានតម្លៃទេបងប្អូនខ្ញុំមកបើឲ្យខ្ញុំទៅធ្វើការនៅទីវាទៅបណ្ណាក្រៅមកក្នុងចិត្តរបស់ខ្ញុំហ្នឹងការធ្វើការក្នុងទីវាដាក់ផ្លែដើម្បីយកលុយទៅជួយមនុស្សច្រើនបងប្អូនខ្ញុំសប្បាយចិត្តនឹងធ្វើខ្ញុំមានអារម្មណ៍ថាវាមានតម្លៃនៃការលះបង់របស់ខ្ញុំបើសិនណាគេឲ្យខ្ញុំមកទៅដាក់ចុងដើម្បីយកមកទីជួយខ្ញុំហ្នឹងខ្ញុំថាអាចដល់លុយឲ្យទៅគុកមកមជ្ឈលចាក់ដាក់ងាប់អញទៅអត់តម្លៃបងប្អូនអត់តម្លៃបាត់បានមនុស្សអត់គិតឃើញចឹងលះបង់តបៃមនុស្សជាតិទាំងឡាយវាមានតម្លៃខ្លាំងណាបងប្អូនមិនជាការព្រៀនបដៅទេណាតែអ្នកប្រាជ្ញថាជីវិតដែលរស់នៅជាទីពឹងរបស់អ្នកដតីបានជាជីវិតដ៏មានតម្លៃមិនបដៅទេណាបងប្អូនជាមនសិការដែលយើងគិតពិចារណាឃើញអញ្ចឹងប៉ុន្តែហេតុអីបានយើងគិតមិនឃើញថាសវឹងវាសវឹងសវឹងនឹងអញនោះជាប់អញនោះសវឹងណាស់បងប្អូនមនុស្សអញ្ចឹងពិភពលោកនឹងមានអញ្ចឹងបងប្អូនដើរក្នុងភាពវិវេងអញ្ចឹងបានខ្ញុំនិយាយថាការដឹងថាពិភពលោកដែរគឺជាចំណេះដឹងដំបូងរបស់ខ្ញុំ